តែយើងខ្ញុំទើបកាត់បានថ្មីថ្មីទេបាទ Ford M 150 Raptor ឆ្នាំ2019បាទពុកម៉ែបងប្អូនបាទចំពោះមកគ្រឿងដែរបាទគឺនៅថ្មីគុណភាព 95% បាទទឹកថ្នាំវាអត់មានបាញ់អីទាំងអស់បាទពុកម៉ែបងប្អូនបាទតានៀននៅស៊ីនមួយជុំបាទទើបបកស្កតរួចរាល់ទេបាទនៅថ្មី 95% បាទតានៀនជូនបែបគុណភាពពិតៗតែម្ដងបាទពុកម៉ែបងប្អូនFord Raptor ឆ្នាំ2019 Lobo ម្ចាស់ទិញខ្លាញ់គោបាទ 30,000 គីឡូជាងស៊ីនបាទនៅថ្មីទាំងក្នុងទាំងក្រៅទាំងកង់ទាំងអីបាទគឺនៅថ្មីតែម្ដងតានីអត់មានកន្លែងទាស់ទេមកគ្រឿងនេះបាទម៉ាស៊ីនប្រអប់លេខវិញតានីតិចចិត្តតែម្ដងបាទតានីម៉ាស៊ីនប្រអប់លេខត្រជាក់ចិត្តតែម្ដងបាទមកគ្រឿងនេះឆ្នាំ2019បាទតែមើល10ឡាយទៅត្រូវមួយគ្រឿងនេះពុកម៉ែបងប្អូនបាទធានាជូនអត់អាចទាស់ចិត្តបាទបើមិនថ្មីមិនយកលុយទេបាទបាទបងប្អូនមើលបាទសាច់ឡានខាងក្នុងថ្មីខ្លាំងមែនទេមកពុកម៉ែបងប្អូនគីឡូស៊ីនប្រើតែបាទ 30,000 គីឡូជាងបាទសាំងមិនបាទចិត្តពេញតែម្ដងបាទនៅថ្មីបែបគុណភាព 95% បាទពុកស៊ីនទាំងអស់បងប្អូនបងប្អូនបាទគឺគាត់លេងកាបោនលេងអីខាងក្នុងណាបាទអស់មែនតិចទេពុកម៉ែបងប្អូនបាទបាទគាត់លេងកាបោនវ៉ាវថ្មីខ្លាំងមែនតែនពុកម៉ែបងប្អូនបាទអត់ខកម្ដងទេឆ្នាំ2019មកគ្រឿងនេះទនីជូនម៉ាស៊ីនប្រអប់លេខអត់ឲ្យទាស់ចិត្តទេបាទពុកម៉ែបងប្អូនអានេះគីឡូដូរព្រៃម៉ាស៊ីនបាទ 30,000 គីឡូជាងបាទគីឡូស៊ីនម៉ាស៊ីនឆេះស្ងាត់ខ្លាំងសបកកង់វានៅថ្មីអត់តន់សឹកអត់តន់អីទេបាទគឺនៅថ្មីអូខេបងប្អូនចង់បានឡានប្រភេទ pick up បាទ Ford M 150 Raptor កុំភ្លេចបាទឃ្លាំង T Auto 589ផ្លូវកម្មជាតិក្រៅបាទប៉ាធានាជូនបាទនៅថ្មីបាទបាទនៅថ្មីពិតៗអត់មានស្ពិនភ្នែកទេបាទចង់បានឡានថ្មីឡានស្អាតបន្ទុក 95% កុំភ្លេចបាទឃ្លាំង T Auto 589ធានាជូនតែគុណភាពបាទឡានយកទៅឲ្យទាស់ចិត្តទេម៉ាស៊ីនឆេះស្ងាត់ខ្លាំងបាទបាទម៉ាស៊ីនឆេះស្ងាត់ខ្លាំងបាទឥឡូវម៉ាស៊ីនកំពុងតែឆេះហើយបាទស្ងាត់ខ្លាំងមែនទែន
អូខេ Ford M 150 Raptor ឆ្នាំ2019ស្លាកលេខភ្នំពេញឈ្មោះម្ចាស់ដើមតោះពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចជួយមើលបាននៅឃ្លាំង T Auto 589មកយើងធ្វើការបកស្កតប៉ូលីរួចហើយបាទអត់មានបាញ់ថ្នាំអីទាំងអស់បាទធានាជូនបងប្អូនអូថ្នាំស៊ីនមួយជុំស៊ីន 100% បាទតម្លៃវិញអាចអញ្ជើញឆាតចូលផេកក៏បានឬមួយក៏តំណតំណតាមលេខទូរស័ព្ទបានបងប្អូនបាទតំណតាមលេខទូរស័ព្ទបានបាទបើចង់ដឹងច្បាស់អាចអញ្ជើញមើលផ្ទាល់ថាថ្មីប៉ុណ្ណាបាទបងប្អូនអាចអញ្ជើញមើលផ្ទាល់ក៏បានដែរបាទអរគុណអរគុណបងប្អូនជូនពរសុខភាពល្អរកទទួលទានមានបានទាំងអស់គ្នាបាទសូមជម្រាបលា